ថ្ងៃនេះទៅផ្សារឃើញគេលក់ដើមចេកហ្នឹងខ្ចីល្អពេកក៏ទិញយកមកស្លម្ជូរតែម្ដងទៅបងប្អូនហើយសម្រាប់សម្លម្ជូរថ្ងៃនេះគឺខ្ញុំបង់ជាមួយនឹងត្រីផ្ទក់ហើយនឹងកំពឹសបងប្អូនឥឡូវនេះខ្ញុំចាប់ផ្ដើមដាក់ឆ្នាំងដាំទឹកសិនបន្ទាប់ពីយើងដាំទឹកបានមួយសន្ទុះឃើញថាទឹកហ្នឹងក៏បានពុះល្អដែរអញ្ចឹងខ្ញុំក៏បង់ខ្ទឹមសហើយនឹងរំដេងចូលទៅបន្ទាប់មកយើងក៏ចិញ្ច្រំប្រហុកតែម្ដងបន្ទាប់ពីយើងចិញ្ច្រំប្រហុកបានរួចរាល់ហើយខ្ញុំដាក់ត្រីចូលទៅដែរបងប្អូនហើយយើងបង់គ្រឿងផ្សំចូលទៅដូចជាអំបិលរ៉ូឌីប៊ីចេងហើយនឹងស្ករសបន្តិចសម្រាប់រសជាតិវិញបងប្អូនភ្លក់តាមចំណង់ចំណូលចិត្តបន្ទាប់មកខ្ញុំដាក់ដើមចេកនឹងចូលទៅតែម្ដងហើយយើងទ្របរងាស់ឲ្យដើមចេកនឹងបានឆ្អិនល្អសិនណាបន្ទាប់ពីយើងរងាស់បានមួយសន្ទុះឃើញថាដើមចេករបស់យើងក៏បានឆ្អិនល្អដែរអញ្ចឹងខ្ញុំក៏ដាក់ត្រួយអំពិលចូលទៅតែម្ដងបងប្អូនហើយយើងទុករងាស់ឲ្យវាចេញជាតិជូរបន្តិចទៅបន្ទាប់មកខ្ញុំដាក់កំពឹសចូលហើយកំពឹសហ្នឹងយើងមិនបាច់ទុកវាយូរពេកទេតែយើងរងាស់វាយូរពេកវាធំក្លិនសង្ងាមអត់ឆ្ងាញ់ទេបងប្អូនបន្ទាប់មកយើងដាក់ម្រះព្រៅចូលទៅគឺថាឆ្អិនរួចរាល់ជាការស្រេចហើយបងប្អូនចាឥឡូវនេះសម្លម្ជូរដាំចេករបស់នាងខ្ញុំបានឆ្អិនរួចរាល់តំណងដែរអត់បងប្អូនវីដេអូថ្ងៃនេះមានតែប៉ុណ្្នឹងទេអរគុណ